ពុទ្ធបរិស័ទនៅក្រុងហ្វីឡាដែលហ្វៀសហរដ្ឋអាមេរិកមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យសម្រាប់ទ្រទ្រង់នៅចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់លោកអ្នកសប្បុរសជាទីមេត្រីកាលពីថ្ងៃអាទិត្យ5កើតខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី16ខែឧសភាឆ្នាំ2021ពុទ្ធបរិស័ទនៅក្រុងហ្វីឡាដែលហ្វៀសហរដ្ឋអាមេរិកមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យសម្រាប់ទ្រទ្រង់នៅចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកពនេព្រះខេត្តបន្ទាយមានជ័យតាមរយៈព្រះធម្មាលង្ការមុនីច័ន្ទសុជុនអាចជាព្រះគ្រូចាតិកាវត្តនេះផ្ទាល់ព្រះវត្តមានរបស់ព្រះអង្គគ្រូនិងព្រះអង្គគ្រូកងស៊ីនួននៅក្រុងហ្វីឡានេះមុនពេលបន្តដំណើរទៅរອບផ្សេងទៀតព្រះអង្គគ្រូពឿនចិនតៅក៏បាននិមន្តជូនដំណើរព្រះអង្គគ្រូទាំងពីរព្រះអង្គទៅកាន់រដ្ឋ Connecticut នៅថ្ងៃទី16ខែឧសភាឆ្នាំ2021ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះមានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសឧជាយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ